channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជីវិតនិងសង្គមអតីតក្មេងស្រីក្ររស់នៅលើកំណោសំរាមតស៊ូខិតខំរៀនសូត្ររហូតក្លាយជាបញ្ញវន្តក្រោយបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យមួយភ្នំពេញអតីតក្មេងស្រីរស់នៅលើកំណោសំរាមនឹងរើសសំរាមប្រមាណជា30នាក់នៅតំបន់ស្ទឹងមានជ័យបានក្លាយជាបញ្ញវន្តក្រោយបញ្ចប់ការសិក្សាឧត្តមសិក្សានៅសាកលវិទ្យាល័យពួកគាត់ត្រូវបានអង្គការមូលនិធិកូម៉ាកម្ពុជាសង្គ្រោះដំបូងគេពីកន្លែងចាក់សំរាមក្នុងរាជធានីភ្នំពេញកាលពីឆ្នាំ2004និង2005និស្សិតទាំងអស់នេះបានឆ្លងកាត់កម្មវិធីអប់រំដែលមានសញ្ញាបត្ររបស់អង្គការ CCS ដែលកម្មវិធីនេះបានគាំទ្រដល់ការសិក្សារបស់ពួកគេក្នុងអំឡុងពេលនៅសាកលវិទ្យាល័យរហូតដល់បញ្ចប់ការសិក្សានេះគឺជាសមិទ្ធផលដ៏គួរឲ្យកត់សម្គាល់មួយសម្រាប់និស្សិតទាំងនោះដែលមកពីកន្លែងដ៏ក្រីក្រជាងគេនៅកម្ពុជាពួកគេភាគច្រើនមិនបានចូលសាលារៀនឡើយមុនពេលចូលអង្គការ CCS ដើម្បីលើកទឹកចិត្តដល់និស្សិតបញ្ចប់ការសិក្សាអង្គការមូលនិធិកូម៉ាកម្ពុជាកាលពីល្ងាចថ្ងៃទី20ខែធ្នូឆ្នាំ2008បានរៀបចំពិធីផ្តល់កិត្តិយសនឹងផ្ដល់លិខិតសរសើរដល់កុមារចំនួន30នាក់ដែលពួកគេបានតស៊ូរហូតដល់បញ្ចប់ការសិក្សាពីសាកលវិទ្យាល័យនិងទទួលបានសញ្ញាបត្រលើជំនាញរបស់ពួកគេរៀងៗខ្លួនក្នុងចំណោមនិស្សិតទាំងនេះមាននិស្សិតមួយចំនួនជាកុមារដែលត្រូវបានរកឃើញដំបូងគេពេលកំពុងធ្វើការនិងរស់នៅកន្លែងចាក់សំរាមកាលពីឆ្នាំ2004និង2005ក្នុងចំណោមពួកគេមានកញ្ញារស់ស្រីនិចអាយុ24ឆ្នាំដែលនៅកន្លែងចាក់សំរាមកាលពីអាយុ8ឆ្នាំនៅពេលត្រូវបានលោកសុតណេសុនដែលជាស្ថាបនិករបស់អង្គការ CCS រកឃើញនាងគឺជាកុមារដំបូងគេដែលត្រូវបានអង្គការ CCS ទទួលយកស្រីនិចបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកគ្រប់គ្រងពីសាកលវិទ្យាល័យណូតុនចំណែកបងប្អូនស្រីអោកណៃហួយនិងណៃហៀងបានរស់នៅអង្គការ CCS អស់រយៈពេល13ឆ្នាំក្រោយពីត្រូវបានសង្គ្រោះពីកន្លែងចាក់សំរាមដែលពួកគេធ្វើការទាំងថ្ងៃទាំងយប់ឥឡូវនេះពួកគេបានបញ្ចប់ការសិក្សាដោយទទួលបានសញ្ញាបត្រកញ្ញារស់ស្រីនិចបាននិយាយថាជីវភាពនៅកន្លែងចាក់សំរាមពិតជាពិបាកណាស់ខ្ញុំគ្មានឱកាសទៅរៀនឡើយនិយាយតាមត្រង់ការរស់នៅទីនេះដូចរស់នៅក្នុងនរោខ្ញុំបានចាប់ផ្ដើមជីវិតរបស់ខ្លួនដ៏លំបាកព្រោះខ្ញុំកើតក្នុងគ្រួសារដែលមានបញ្ហានាងបានបន្តទៀតថានាងបានពុះពារបញ្ហាប្រឈមជាច្រើនក្នុងជីវិតហើយអង្គការ CCS បានផ្ដល់ការគាំទ្រដល់នាងរហូតមកបច្ចុប្បន្ននាងបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យរួចហើយ
ដំណើរនៃជីវិតរបស់នាងនៅអង្គការ CCS បានឈានដល់ទីបញ្ចប់ប៉ុន្តែជំពូកថ្មីមួយនៃជីវិតរបស់នាងទើបតែចាប់ផ្ដើមប៉ុណ្ណោះនាងថាប្រសិនបើគ្មានការគ្រប់គ្រងពីអង្គការ CCS នាងមិនអាចខ្លាចជារូបនាងនៅពេលនេះឡើយចំណែកកញ្ញាអោកណៃហួយនិងអោកណៃហៀងដែលជាបងប្អូនបង្កើតនឹងគ្នាត្រូវអង្គការ CCS បានរើសយកមកចិញ្ចឹមតាំងពីតូចរហូតមកដល់ពេលនេះអោកណៃហួយបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសចំណែកបងអូនស្រីអោកណៃហៀងទទួលបានសញ្ញាបត្រផ្នែកគ្រប់គ្រងទេសចរនិងបរិញ្ញាបត្រសន្តិការកិច្ចបានថ្លែងដែរថាពួកគេធ្វើការយ៉ាងនឿយហត់ដោយរើសសម្រាមពីកន្លែងចាក់សម្រាមដែលដកគួរឲ្យមានជាតិពុលពួកនាងតែងតែភ្ញាក់តាំងពីម៉ោង4ទីភ្លឺនិងរើសសម្រាមរហូតដល់ពេលរសៀលទើបត្រឡប់មកផ្ទះវិញដើម្បីហូបអាហារថ្ងៃត្រង់បន្ទាប់ពីហូបរួចពួកនាងត្រូវត្រឡប់ទៅរើសសម្រាមវិញរហូតដល់ពេលយប់ហើយពេលខ្ញុំទៅដេកខ្លួនរបស់ពួកគេធំក្លិនអាក្រក់ណាស់ជីវិតពួកគេត្រូវបានកែប្រែនៅពេលពួកគេចូលអង្គការ CCS កាលពីឆ្នាំ2005និងចាប់ផ្ដើមចូលរៀនលោកសុតណេសុនដែលជាស្ថាបនិកជានាយកប្រតិបត្តិរបស់អង្គការ CCS បានមានប្រសាសន៍ថាឃើញកុមារដែលធ្លាប់ធ្វើការនៅកន្លែងចាក់សម្រាមបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យគឺជាពេលវេលាដ៏រំជួលចិត្តមួយសម្រាប់ខ្ញុំឥឡូវនេះពួកយើងបានមកដល់ចុងបញ្ចប់នៃរង្វង់ជីវិតរបស់ពួកគេហើយវាពិបាកនឹងពិពណ៌នាណាស់ថាតើពួកគេនិងអង្គការ CCS បានឈានមកដល់ចំណុចនេះដោយរបៀបណាពួកយើងសុទ្ធមានមោទនភាពចំពោះពួកគេម្នាក់ម្នាក់ជាខ្លាំងលោកបានបន្ថែមទៀតថាខ្ញុំបានមកកម្ពុជាជាលើកដំបូងនៅក្នុងឆ្នាំ2004ហើយបាននៅទៅកន្លែងចាក់សម្រាមនៅតំបន់ស្ទឹងមានជ័យហើយបានឃើញស្ថានភាពដ៏គួរឲ្យរន្ធត់កុមារទាំងនេះមិនមានអាហារញ៉ាំគ្រប់គ្រាន់មិនមានឪពុកម្ដាយហើយរស់នៅលើកំណត់សម្រាមគិតដល់ការនោះខ្ញុំគ្រាន់តែចង់ធ្វើយ៉ាងណានាំកុមារទាំងនេះចាក់ចេញពីកន្លែងដ៏អាក្រក់នោះហើយឲ្យពួកគេបានចូលរៀនតែប៉ុណ្ណោះខ្ញុំពិតជាមិនធ្លាប់សុបិនទាល់តែសោះថាពួកគេនឹងមកដល់ទីនេះដោយបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យច្រើនយ៉ាងនេះលោកបានបន្តថាភាគច្រើននៃនិស្សិតទាំងនោះបច្ចុប្បន្ននេះបានចូលរៀននៅសាកលវិទ្យាល័យហើយអ្នកទាំងនោះគឺជាកូនក្មេងដែលចូលមករស់នៅនិងរៀននៅពេលដែលខ្ញុំបានផ្លាស់ទីលំនៅមកនៅប្រទេសកម្ពុជាជាលើកដំបូងក្នុងនោះក៏មានក្មេងស្រីដំបូងបងអស់ដែលខ្ញុំបានយកនាងចេញពីកំណត់សម្រាមនៅក្នុងដំណើរលើកទី1របស់ខ្ញុំមកកម្ពុជាហើយនាងក៏មានវត្តមាននៅទីនេះផងដែរ
នាងបានបញ្ចប់ការសិក្សាកម្រិតបរិញ្ញាបត្រផ្នែកហិរញ្ញវត្ថុនិងសេដ្ឋកិច្ចសមិទ្ធផលទាំងនេះមានអត្ថន័យយ៉ាងធំធេងដល់សិស្សនិស្សិតដែលបញ្ចប់ការសិក្សាក្នុងថ្ងៃនេះនិងនិស្សិតផ្សេងៗទៀតក៏ដូចជាគ្រូសា CCF ទាំងមូលលោកស្ដុតបានឲ្យដឹងទីថាកត្តាដែលជំរុញចិត្តលោកប្រកបដោយសមនោះនោះគឺការដែលបានឃើញថាសមិទ្ធផលទាំងនេះមិនត្រឹមតែក្មេងៗទេដែលទទួលបានប៉ុន្តែគឺក្រុមគ្រួសាររបស់ពួកគាត់ទាំងមូលដោយពួកគេនឹងនាំគ្រួសារចាក់ចេញពីទីកន្លែងដ៏លំបាកនេះហើយសំខាន់ជាងនេះទៅទៀតគឺនៅពេលដែលពួកគេមានកូនចៅពួកគេនឹងមានម្ហូបអាហារគ្រប់គ្រាន់កូនរបស់ពួកគេបានចូលសាលារៀនត្រឹមត្រូវមានកន្លែងសមរម្យរស់នៅហើយគ្រប់អ្នកចំនួនក្រោយរបស់ពួកគេក៏នឹងមានជីវិតល្អប្រសើរខ្លាំងជាងនេះផងដែរទាំងអស់នេះគឺសុខជាសុភមង្គលដ៏អស្ចារ្យសម្រាប់ខ្ញុំដែលបានធ្វើកិច្ចការដ៏គួរឲ្យមោទនភាពខ្លាំងណាស់អង្គការ CCS ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2003ធ្វើការក្នុងសហគមន៍ដែលនៅក្បែរអតីតកន្លែងចាក់សំរាមក្នុងរាជធានីភ្នំពេញជាកន្លែងដែលកុមារជាច្រើននិងគ្រួសាររបស់ពួកគេធ្លាប់ធ្វើការនិងរស់នៅមានកុមារប្រមាណជា 2,000 នាក់កំពុងស្ថិតក្នុងកម្មវិធីរបស់អង្គការនេះទោះបីជាកន្លែងចាក់សំរាមត្រូវបានបិទកាលពីឆ្នាំ2009ក៏ពិតមែនក៏តម្រូវការនៃសេវាកម្មរបស់អង្គការ CCS នៅតែខ្ពស់ដដែលអង្គការ Cambodia Chikren បានផ្លាស់ប្ដូរកុមារក្រីក្របំផុតក្នុងប្រទេសឲ្យទៅជាអ្នកដឹកនាំនៅអនាគតតាមរយៈការផ្ដល់ការអប់រំការឧបត្ថម្ភដល់គ្រួសារនិងកម្មវិធីអភិវឌ្ឍសង្គមទៅដល់សហគមន៍ដែលក្រីក្របំផុតនៅក្នុងបេះដូងនៃប្រទេសកម្ពុជាអង្គការ CCS ជឿជាក់ថាដោយមានការអប់រំនិងការគាំទ្រដែលត្រឹមត្រូវកុមារម្នាក់មានសក្តានុពលលើកស្ទួយគ្រួសារទាំងមូលរបស់ខ្លួនឲ្យចាក់ចេញពីភាពក្រីក្រនិងហើយកុមារមួយចំនួនដែលមានការអប់រំមានអនុភាពអាចកែប្រែសង្គមទាំងមូលបានសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា